ហេតុការណ៍ជាបន្តនៅពេលនេះគឺសកម្មភាពឆ្លងដែនចូលទៅលួចកាប់ឈើនិងការដឹកជញ្ជូនឈើក្រញូងនៅក្នុងទឹកដីខេត្តព្រះវិហារកាន់តែសកម្មឡើងពីមួយថ្ងៃទៅមួយថ្ងៃសមត្ថកិច្ចមិនទាន់មានវិធានការបង្ក្រាបឡើយប្រជាពលរដ្ឋលួចឆ្លងដែនដែលខុសច្បាប់ទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃតាមច្រកអានសេះនិងច្រករបៀងផ្សេងផ្សេងទៀតកាន់តែមានសភាពគួរឲ្យព្រួយបារម្ភដោយសារសមត្ថកិច្ចដែលមានភារកិច្ចត្រួតពិនិត្យតាមច្រកនីមួយៗមានភាពធូររលុងឬអាចនិយាយបានថាដោយសារផលប្រយោជន៍ផ្ទាល់ខ្លួនបានជាបណ្ដាលបណ្ដោយឲ្យមានបទល្មើសដឹកជញ្ជូនឈើក្រញូងពីទឹកដីថៃឆ្លងចូលមកកម្ពុជាបានយ៉ាងស្រួលបែបនេះការលួចឆ្លងដែនចូលទៅកាប់ឈើក្រញូងនៅក្នុងទឹកដីថៃពេលខ្លះត្រូវជន់មីនរបួសពីការដាច់ជើងស្លាប់ឬក៏ត្រូវកងទាហានថៃចាប់ដាក់ពន្ធនាគារក៏មានប្រជាពលរដ្ឋនៅក្នុងភូមិឈិតទិលកងបានរាយការណ៍ថាជារៀងរាល់ថ្ងៃប្រជាពលរដ្ឋដែលគេដឹកចេញពីស្រុកកូលែនឲ្យចូលទៅលួចកាប់ឈើក្រញូងនៅក្នុងទឹកដីថៃតាមច្រកអានសេះនិងច្រករបៀងផ្សេងផ្សេងទៀតយកមកលក់ឲ្យក្រុមឈ្មួញដែលមានបោះទីតាំងនៅជាប់ជើងភ្នំអានសេះពួកក្រុមឈ្មួញដឹកជញ្ជូនឈើក្រញូងតាមរយន្តតូចៗពីជើងភ្នំអានសេះកាត់តាមផ្លូវភូមិជាទិលកងឃុំជាំខ្សានស្រុកជាំខ្សានចូលមកស្តុកទុកនៅចំណុចភូមិស្រះក្ដុលឃុំស្រអែមរួចសាងដាក់រថយន្តសេរីទំនើបទំនើបយកទៅលក់នៅខេត្តឧត្តរមានជ័យខេត្តរតនគិរីនិងខេត្តត្បូងឃ្មុំបានយ៉ាងស្រួលក្រុមរថយន្តដឹកជញ្ជូនឈើក្រញូងចេញម្ដងមានពី5គ្រឿងទៅ6គ្រឿងបើកតាមបណ្ដោយផ្លូវជាតិលេខ62ឆ្លងកាត់ផ្លូវជាតិលេខ9កាត់ផ្លូវជាតិលេខ6ដោយមានសមត្ថកិច្ចនៅតាមដងផ្លូវរាប់សិតបន្លែងជាអ្នកជួយសម្រួលមើលផ្លូវឲ្យក្រុមឈ្មួញថែមទៀតផងឯកឧត្តមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារធ្លាប់បានប្រជុំដាក់បទបញ្ជាឲ្យអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធចាត់វិធានការបង្ក្រាបបទល្មើសព្រៃឈើគ្រប់ប្រភេទតែបទបញ្ជារបស់ឯកឧត្តមអភិបាលខេត្តមិនមានប្រសិទ្ធភាពដោយសារអស់លោកសមត្ថកិច្ចពាក់ព័ន្ធមិនអនុវត្តតាមបទបញ្ជាមិនថាបទល្មើសដឹកជញ្ជូនឈើក្រញូងចេញពីស្រុកចំខ្សាន់ទេឈើប្រណិតឈើក្រហមដឹកចេញពីព្រៃឡង់តាមស្រុកជ័យសែននិងស្រុកសង្គមថ្មីក៏អត់មានសមត្ថកិច្ចណាបង្ក្រាបដែរមូលហេតុតែមួយគត់ដែលសមត្ថកិច្ចនៅតាមបងផ្លូវមិនធ្វើការបង្ក្រាបបទល្មើសដឹកជញ្ជូនឈើបែបអនាធិបតេយ្យនេះគឺដោយសារផលប្រយោជន៍របស់ពួកគេ